3គឺដូចគ្នាបេះដាក់តែម្ដង។ បាទឥឡូវបងបងដែលឈរនឹងបងឯងបាទអានឹងអ្នកក្រោយផងបងសំឡាញ់បាទបើសិនជាយើងឈរយើងមកគៀកគៀកឆាក់តន្ត្រីខាងនេះវិញមក ចា៎។ បាទព្រោះថាបងបងដែលគាត់បាទមានតុអង្គុយគាត់ញ៉ាំពិសេសទី2ទឹកទី2យេមួយជើងរបស់បាទមករាមួយជើងអត់រួចឆ្លងភ្នំរបស់សារ៉ាអាយ៉ាសារ៉ាតទេរបួសខ្លួនឯងបាទគាត់ជួយបែរបស់សារ៉ាបាទគាត់ជួយបែរបស់សារ៉ាសារ៉ាទាត់ក្រៅមួយជើងទៀតយេបាទមេក្រាទាត់ក្រោមបាទមួយដៃសងជួយស្ដាំរបស់បាទមេក្រាបាទមេក្រាជលោអង្គរជួយឲ្យមួយដៃសងជួយស្ដាំរបស់មេក្រាសងរបស់សារ៉ាអាយ៉ាសារ៉ាថាអត់ទុកជួយបាទមេក្រាខ្លាំងពេកបាទមួយជើងមួយដៃសងជើងរបស់មេក្រាមេក្រាថាជួយស្ដាំមួយជើងរបស់មេក្រាទៀតអូយ យេដល់ក្រមជួយបែកសងគ្នាទៅវិញទៅមកមួយជើងកណ្ដាលសងជួយស្ដាំរបស់កីឡាករទាំងពីរដល់ក្រមជួយបែករបស់សារ៉ាមួយជើងបាទកណ្ដាលរបស់សារ៉ាមួយជើងកណ្ដាលរបស់សារ៉ាសងរបស់មេក្រាមួយដៃយេក្រុមអាស័យមួយជើងរបស់បាទសារ៉ាមួយដៃសងជើងរបស់សារ៉ាយេមួយដៃមួយជើងរបស់សារ៉ាមួយជើងរបស់មេក្រា បាទដល់ជួយបីបណ្ដៃសនជិតចំរមុខប្រចាំរបស់មេក្រាមួយជើងកណ្ដាលរបស់សារ៉ាមេក្រានៅបណ្ដៃចូលឆ្វេងស្ដាំអីលុយមេក្រាដាក់ចូលឆ្វេងស្ដាំបាទសនជិតមួយជើងមួយជើងសាររបស់សារ៉ាមួយជើងរបស់សារ៉ាទៀតមួយជើងកាត់គោរជួយមេបណ្ដៃសនជិតចំរមុខប្រចាំរបស់សារ៉ាមួយដៃសនជិតមួយដៃសនជិតសាងនេះទៅមកមួយដៃស្គាល់ឆាប់ឆ្វេងស្ដាំអីយ៉ា សារ៉ាកាប់គោរំជួយមែនកាប់គោរំជួយមែនរន្ទះជើងទូពីមួយដៃសនចិត្តរបស់មេក្រាមួយដៃសនចិត្តសងឆ្វេងស្ដាំអើយមួយជើងរបស់មេក្រាមេក្រាលេងហើយបាទអូហូមួយជើងសងឆ្វេងស្ដាំរបស់មេក្រាមួយដៃស្ទាំងឆាប់របស់មេក្រាមួយដៃស្ទាំងឆាប់របស់មេក្រាទៀតមួយជើងកាត់តឡាចរបស់សារ៉ាមួយដៃសនចិត្តរបស់មេក្រារបស់សារ៉ាសងនេះទៅមកអូយអូយ យ៉ាមួយជើងរបស់មករាចាប់ ជាទឹកផ្ដាច់ព្រាត់ គូពិសេសទី2ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ស្វាគមន៍គ្នាមួយយ៉ាគាត់តែតែតាមក្រមជួយមេរបស់សារ៉ាមួយជើងរបស់មករាតាមក្រមជួយមេរបស់មករាអាយយមួយជើងរបស់សារ៉ាអាយ៉ាតាមក្រមជួយមេសងគ្នាទៅយកមកដល់ស្ទះឆាប់របស់មករាអាចន្លោពីសារ៉ា មួយជើងបាទបាទនេះគេថាស្នៀបកែងរបស់ក្របីទូវីមួយដៃស្ទាបឆាបរបស់មករាច្រកអស័យមួយជើងរបស់សារ៉ាដល់កូនជួយបែករបស់សារ៉ាអូយបាទមួយជើងនេះដាក់ចំហធម្មតាមិនធម្មតាទេបាទមួយដៃសនចិត្តរបស់សារ៉ាស្ទាបឆាបមួយដៃសនចិត្តមួយជើងបាទមួយដៃរបស់បាទមករាមួយដៃសងភ្លេងឆ្នាំអីយូ យេដល់គាត់រំជួយមករបស់សារ៉ាមួយដៃស្ទះកាបប៉ុន្តែមិនដល់ទេមួយជើងអូយមួយដៃសងចិត្តរបស់សារ៉ាដេញចុះ 5 អូយ បាទបាទលោកអញ្ញាកណ្ដាលបញ្ឈប់ហើយ បាទលោកគ្រូអាកដាបាទប្រយឆាត់ទៀតសិនបញ្ឈប់កីឡាករបង្គោលខៀវនៅក្នុងទឹកទី3បាទដោយសារតែបង្គោលក្រហមបាទមួយដៃសននឹងចិត្តចំរង្វង់ព្រះច័ន្ទពេញពេញតែម្ដងធ្វើឲ្យកីឡាករបង្គោលខៀវបាទមករាបាទដាច់ជំហរបាទលេងតតាំងទៅមុខរួចតែម្ដង កោរំពងមួយមើល បង្គោលក្រហមឈ្នះបង្គោលខៀវដោយផ្ដួលបង្គោលខៀវឲ្យសន្លប់ក្នុងទឹកទី3 បាទសូមសម្លេងទះដៃជូនកីឡាករបង្គោ